بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على رسوله الأمين خاتم النبيين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله حبهم الإسلام جدي ربان سمبحيان تنق برامبيل كي جيروكون مو يمبيروكون إسلام دائل إسلام تنق أه تنق براح ننق ستري ដែលមានអាកាលដល់អាយុនោះគឺវ៉ាជិបឲ្យអនុវត្តនូវរកននេះឲ្យបានហើយវាជាប្រការមួយដែលនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅទទួលផ្ទាល់ពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាលនៅក្នុងយុគអ៊ីស្រាអ៊ីមិរ៉ាជនៅក្នុងយុគនឹងនាប៊ីក៏ទទួលសម្បះយ៉ាងពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាលមានន័យថាអល់ឡោះតាឡាដាក់វ៉ាជិបហ្វារឌូសម្បះយ៉ាងមកលើរូបគាត់ហើយនិងមកលើអ៊ុម៉ាត់របស់គាត់ក្នុងមួយថ្ងៃមួយយប់5ពេលអញ្ចឹងក៏មានទួនទួនយើងមួយចំនួនបាននិយាយច្រើនពាក់ព័ន្ធទៅនឹងរឿងសម្បះយ៉ាងនេះប៉ុន្តែលិនសូមលើកយកហាឌីសមួយផ្សេងទៀតមកបង្ហាញនោះគឺហាឌីសពាក់ព័ន្ធទៅនឹងតិរណកម្មឬក៏គេធ្វើអាសាគេធ្វើតនកម្មចំពោះអ្នកដែលដេកហួសមិនសម្បះយ៉ាងឬក៏ដេកបង្ហួសឲ្យហួសពេលសម្បះយ៉ាងបដោយឬក៏អ្នកដែលមិនដេកមិនសម្បះយ៉ាងបដោយអ្នកនឹងណាប៊ីសល្លឡោះអាឡៃហ្វសាឡាមគាត់បានឃើញតើទរណកម្មត្រូវទទួលយ៉ាងដូចម្ដេចប៉ុន្តែសូមរំលឹកជូនណាមិនមែនមានន័យថាណាប៊ីឃើញនៅក្នុងយុគអ៊ីស្រាអ៊ីមិរ៉ាតនេះទេគឺណាប៊ីគាត់យល់សពគាត់យល់សបិនគាត់ឃើញអ្នកបែបហ្នឹងឲ្យត្រូវទទួលតនកម្មចេះមួយចេះពីរទៅអញ្ចឹងការយល់សពរបស់បណ្ដាណាប៊ីហើយនឹងរ៉សូលគឺជាការពិតណាគឺជាការពិតគឺជាវ៉ាហីពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមកមាននៅក្នុងហាឌីសសមរ៉ាអ៊ីបនជុនដបរ៉ាឌីអល់ឡោះអានហ៊ូកលកានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមីមយុកសិរអៃយ៉ាកូលលីអស្ហាប៊ីហលរ៉ាអាហាឌុនមីនគុំមីនរុយ៉ាកាលហ្វាយ៉ាកូសអាឡៃហ៊ីម៉ានសាអល់ឡោះអៃយ៉ាកូសវ៉ាអិនហ៊ូកាលហ្សាតហ្គាដាតអិនហ៊ូអាតានីលៃឡាអាតាយ៉ានآتيان وإنهما إبتعثاني وإنهما قالا لي انطلق وإني انطلقت معهما وإنا أتينا على رجل متجع وآخر قائم عليه بصخرة الحديث رواه البخاري حديث نيه بنحاج عن بي طنقام رقا تيرونقام دا كي تفو جمبو هنع دا ديج بنهو من سمبح يان ديج هو بيل سمبح يان انشان نا نان ترو تطول طنقام بج نيه نبي قد خير نا كنون بي قد ديج بيل جوب نا بي قد جو صاب تي نيه بان تا دي لان جي من جان كا جو صاب رمبا بان دا نبي كو جي كا بد تنقا رương نن كات لا انشان នៅក្នុងហាឌីសនេះហាឌីសសមរ៉ាប៊ីនជុនដុបរ៉ាឌីអល់ឡោះអានហូបាននិយាយថាកានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមីម៉ាយុកធីរូអៃយ៉ាកូលលីអស្ហាប៊ីណាប៊ីក៏ភាកច្រើនគឺក៏សួរទៅចំពោះសាហាបាតរបស់គាត់ពេលណាដែលដេកពេលយប់ហើយព្រលឹមឡើងសម្បះយ៉ាងសុបោះរួចណាប៊ីក៏សួរណាជួនពេលខ្លះណាប៊ីក៏សួរសាហាបាតរីឌវ៉ានុលឡោះអាឡៃហ៊ីមទៅهل راى احد منكم من رؤيا តើនរណាម្នាក់ក្នុងចំណោមពួកអ្នកមានបានយល់សពអត់កាលពីយប់មិញណានប៊ីក៏សួរអញ្ចឹង sallallahu alayhi wa sallam فقال قال فيقوس عليه من شاء الله اي يقوس អ្នកដែលគាត់យល់សពសបិនឃើញកាលពីយប់មិញចេះមួយចេះពីរទៅក៏គាត់ប្រាប់រឿងរ៉ាវដល់នប៊ី sallallahu alayhi wa sallam វ៉ាអិនហូកាលហ្សាតហ្គាដាតហើយនប៊ីក៏គាត់បាននិយាយប្រាប់សាបាទៅវិញណាក្នុងហាឌីសផ្សេងទៀតប្រាប់ថាអហលរ៉ាអហាឌុមីនគុំអរុយាហលរ៉ាអហាឌុនរុយាគុលណាឡាកលាគិននីរ៉ៃទុលឡៃឡាក្នុងហាឌីសផ្សេងទៀតប្រាប់ថាអញ្ចឹងណាប៊ីក៏សួរសាបាទថាតើមាននរណាម្នាក់ក្នុងចំណោមពួកអ្នកហ្នឹងមានបានយល់សពអត់កាលពីយប់មិញគុលណាឡាដល់ពេលអញ្ចឹងសាបាទរីឌវ៉ានុលឡៃអាឡៃហ៊ីមក៏តបទៅណាប៊ីវិញថាយ៉ារ៉ាស៊ូលឡោះពួកយើងអត់បានយល់សពទេកាលពីយប់មិញقال نبي មានប្រសាសន៍ថា "لكنني رأيت الليلة" ប៉ុន្តែខ្ញុំនេះយល់សពកាលពីយប់មិញខ្ញុំយល់សពឃើញអញ្ចេះនេះណាប៊ីគាត់ប្រាប់ទៅណា "إنه أتاني الليلة آتيان" ប៉ុន្តែខ្ញុំបានឃើញកាលពីយប់មិញនឹងមានបរិសុទ្ធ២នាក់មកជួបខ្ញុំ
នប៊ីកាត់5ទៅណាហើយបរោះ2អ្នកហ្នឹងគឺម្លាយកាត់ជីប្រអេនិងមីកាអ៊ីលមកជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនប៊ីគាត់ឃើញចឹងក្នុងយូសបហ្នឹងវ៉ៃណៅហ៊ូម៉ាអ៊ីបតាអាសានីប៉ុន្តែណាគាត់ទាំង2អ្នកនោះបាននាំខ្ញុំទៅកន្លែងមួយក្នុងហាទេផ្សេងទៀតប្រាប់ថាទៅកន្លែងមួយដែលមានដីរៀបស្មើប្រាប់អញ្ចឹងហើយបើក្នុងហាទេផ្សេងទៀតប្រាប់តែម៉េចប្រាប់ថាទៅតំបន់មួយដែលមកតដសាដែលមានបរិកាត់ដែលល្អយ៉ាងអញ្ចឹងម្លាយកាត់ជីប្រអេលហើយនឹងមីម្លាយកាត់មីកាអេលពួកគាត់ទាំងពីរនាក់ហ្នឹងបាននាំនាប៊ីសល្លឡោះអាលៃហ៊ីវ៉ាសឡាមទៅតំបន់មួយអានេះនាប៊ីយូសាបណាយ៉ាដូចឡាននិយាយមិញអញ្ចឹងវ៉ៃណៅហូម៉ាកាលាលីអ៊ីនតាលិកអ្នកទាំងពីរនាក់ហ្នឹងបាននិយាយប្រាប់ខ្ញុំនាប៊ីគាត់ប្រាប់អ៊ីនតាលិកទៅមុខវ៉ៃនីអ៊ីនតាលកទៅម៉ាហូម៉ាប៉ុន្តែខ្ញុំក៏ទៅជាមួយអ្នកទាំងពីរនាក់ហ្នឹងទៅវ៉ៃណាអតៃណាអាឡារ៉ជូលិនមុតតាជីនហើយក៏ពួកយើងបានទៅដល់នឹងឃើញបរិសម្នាក់កំពុងដេកយ៉ាដេកផ្អៀងណាកំពុងដេកហ្នឹងវ៉ាអខរក៏យមអ عليه ពីសាខរហើយក៏មានបានឃើញបរិសម្នាក់ទៀតឈរនៅចិត្តហ្នឹងតែមានដុំថ្មមួយដុំធំនេះណាប៊ីកាត់ប្រាណាប៊ីឃើញបរិសពីរនាក់ម្នាក់កំពុងតែដេកឯម្នាក់ទៀតឈរនៅចិត្តហ្នឹងហើយមានដុំថ្មមួយដុំយ៉ាងធំមកក្នុងហាទេផ្សេងទៀតប្រាប់ថាម្លាយកាត់អ្នកដែលឈោណាយ៉ាមានដុំថ្មនោះគឺម្លាយកាត់ហ្នឹងហើយអូអ៊ីដាហ៊ូវយ៉ាហ្វីបិសាខរ៉ះលីរ៉ាស៊ីហ៊ស្រាប់តែពេលហ្នឹងម្លាយកាត់ដែលឈោហ្នឹងក៏ទម្លាក់ថ្មយ៉ាងធំហ្នឹងមកលើក្បាលអ្នកកំពុងតែដេកហ្នឹងទម្លាក់ថ្មយ៉ាងធំមកលើក្បាលអ្នកហ្នឹងហ្វាយ៉ាស់លូវរ៉ាស៊ីបែកក្បាលហ្នឹងបែកក្បាលអ្នកដេកហ្នឹងក្នុងហើយទេផ្សេងទៀតប្រាប់ថាម៉េចប្រាប់ថាចេញខួចេញមកជាហៀងខាងនេះហ្វាយ៉ាតាដាហ្វាយ៉ាតាហាដាហាឌុលហាជរអែថ្មហ្នឹងក៏រមៀលធ្លាក់ទៅខាងនោះវិញអញ្ចឹងប្រាប់ថាម៉េចក្នុងហើយទេហ្នឹងប្រាប់ថាចេញខួក្បាលអ្នកដែលដេកហ្នឹងចេញមកខាងមកជាហៀងខាងនេះអែថ្មវារមៀលទៅខាងនោះហើហ៊ូណាចាហ្វាយ៉ាតាប៊ីអ៊ុលហាជរក៏ម្នាក់ហ្នឹងក៏ទៅយកដុំថ្មមកវិញព្រោះម្លាយកាត់ហ្នឹងពេលណាដល់ទម្លាក់ហើយវាបែកក្បាលម្នាក់ដែលដេកហ្នឹងហើយចេញខួរហើយថ្មក៏វារមៀលទៅខាងនោះទៅហើយដល់ពេលអញ្ចឹងម្លាយកាត់ហ្នឹងក៏ទៅយកថ្មហ្នឹងមកវិញហ្វាយ៉ាខូដាហ៊ូយ៉ាយកថ្មហ្នឹងមកហ្វាឡាយ៉ារជីអ៊ីឡៃហ៊ីហាតាយ៉ាសីហារ៉ាស៊ូហើយដល់ពេលអញ្ចឹងក៏ម្លាយកាត់ហ្នឹងអត់តាន់មកដល់បរោះម្នាក់ដែលដេកហ្នឹងទេអត់តាន់ដល់អ្នកដែលបែកក្បាលមិញហ្នឹងទេអឡាតអឡាឲ្យក្បាលម្នាក់ហ្នឹងជាឡើងវិញដូចដើមវិញអញ្ចឹងកាមាកាដូចដើមវិញអញ្ចឹងសុំមកយឧទអាលី فيفعل به مثل ما فعل المره الاولى ក្រោយមកក៏ម្លាយកាត់ហ្នឹងទម្លាក់ថ្មយ៉ាងធំហ្នឹងមកលើក្បាលអ្នកដែលកំពុងដេកហ្នឹងទៀតយ៉ាបែកអញ្ចឹងទៀតចេញខួរអញ្ចឹងទៀតរហូតនឹងអាសាបទរណកម្មចំពោះអ្នកដែលដេកបងហួសសម្បាស់យ៉ាងហ្នឹងពេលវេលាសម្បាស់យ៉ាងហ្នឹងកាលកុលទូលហ៊ូម៉ាសុបហានអល់ឡោះម៉ាហាដាតែពេលអញ្ចឹងណាប៊ីសមានការភ្ញាក់ផ្អើលពីព្រឹត្តិការណ៍ដែលកើតឡើងហ្នឹងពីរឿងដែលកើតឡើងហ្នឹងណាប៊ីកាត់ភ័យកាត់ភ្ញាក់ផ្អើលហ្នឹងគាត់ថាសុបហានអល់ឡោះម៉ាហាដាតើពីអ្នកហ្នឹងជាអ្នកណាគេពួកណាប៊ីអត់តាមដឹងទេពេលហ្នឹងណាប៊ីគាត់សួរម្លាយកាត់ទាំងពីរអ្នកដែលនាំគាត់ទៅហ្នឹងតែម្លាយកាត់ទាំងពីរអ្នកហ្នឹងមិនតាន់បានឆ្លើយតបសំណួរដែលណាប៊ីគាត់សួរទេគាត់ប្រាប់ថាឲ្យទៅមុខទៀតទៅកលលីពីរអ្នកហ្នឹងប្រាប់មកខ្ញុំចេះនាប៊ីថាទៀតណាអ៊ីនតាលិកអ៊ីនតាលិកទៅមុខទៀតទៅហើយដល់ពេលមកហើយក៏មានព្រឹត្តិការច្រើនមែនទែនដែលនាប៊ីសំខាន់ក៏យល់សាប់ឃើញហ្នឹងហើយដល់ពេលទីបញ្ចប់ទៅម្លាយកាត់ទាំងពីរអ្នកហ្នឹងក៏ប្រាប់មកនាប៊ីវិញពីអ្វីដែលនាប៊ីបានឃើញពេលដែលជួបហ្នឹងអ៊ីនណាសនុខប៊ីរុកប៉ុន្តែយើងនឹងប្រាប់អ្នកអមររុយលអវលអលឌីអតៃតា عليه អ្នកដំបងដែលអ្នកបានទៅជួបនឹងបានឃើញនឹងមានថាអ្នកដែលកំពុងដេកហើយមានមនុស្សម្នាក់មកទម្លាក់ថ្មយ៉ាងធំដាក់លើក្បាលម្នាក់នឹងរហូតដល់បែកក្បាលចេញខួរនឹងយ៉ាស់លូរ៉ាសូបិលហាជរហ្វអិនហ៊ូរយូនោះគឺអ្នកដែលយ៉ាខូឌុលកូរ៉ានហ្វយ៉ាហ្វោឌូអ្នកដែលចេះសូត្រកូរ៉ានចាំកូរ៉ានតន្ទិញណាហ្វាយ៉ាហ្វោឌូតែមិន
មិនធ្វើតាមមិនសូកូរអានមិនអនុវត្តតាមទេចេះសូកូរអានប៉ុន្តែមិនសូហើយអត់ធ្វើតាមវៃអានាមអាននីសវៃអានាមូអាននីសូឡាទិលមកទូបាហើយដេកបង្ហោះពេលវេលាសម្បាយ៉ាងដេកបង្ហោះឲ្យហោះពេលហើយបានសម្បាយ៉ាងតាមក្រោយឬមួយក៏ដេកបង្ហោះមិនសម្បាយ៉ាងតតសោះអ្នកបែបហ្នឹងនឹងទទួលតនកម្មដោយដែលនៅវិស្លាមនឹងឃើញចឹងណាអញ្ចឹងយើងសម័យសម័យមើលយើងគិតពិចារណាបន្តិចថាប្រសិនណាបើមានគេយកដុំថ្មម្ដុំមកទម្លាក់មកកវែងចំក្បាលរបស់យើងហើយបែកឈាមចេញឈាមចេញខួរអញ្ចឹងចៅយើងឈឺចាប់ថ្នាក់ណាយើងឈឺចាប់ខ្លាំងណាស់អានេះអ្នកដែលដេកបង្ហោះមិនសម្បាយ៉ាងទេណាអ្នកនឹងត្រូវតនកម្មដោយម្លែកាត់យកដុំថ្មមួយម្ដុំមួយដុំយ៉ាងធំមកទម្លាក់ពីលើចំលើក្បាលម្នាក់នឹងបែកក្បាលហើយចេញខួរមកត្រហូតហើយដល់ពេលហើយអឡាតឡាឲ្យមកឲ្យក្បាលដូចដើមម្លែកាត់ធ្វើអញ្ចឹងទៀតបែកក្បាលចេញខួរអឡាតឡាឲ្យដូចដើមម្លែកាត់ធ្វើអញ្ចឹងទៀតមិនមែនថាអត់ឈឺទេឈឺចុកចាប់មែនទេឈឺខ្លាចផ្សាបំផុតតែនឹងគឺជាតនកម្មដែលគាត់នឹងទទួលហើយអញ្ចឹងយើងទាំងអស់គ្នានេះក៏បីត្រូវយកចិត្តទុកដាក់បំផុតរឿងសម្បាយ៉ាងมันអាចដេកបង្ហោះសម្បាយ៉ាងបានទេត្រូវតែដាក់ម៉ោងរោនាឡិកាឬក៏ទូរស័ព្ទឬក៏ផ្ដាំគេផ្ដាំឯងឲ្យដាស់ពេលដល់ម៉ោងសម្បាយ៉ាងឲ្យហៅពេលដល់ម៉ោងសម្បាយ៉ាងឯនឹងអ្នកដែលដេកបង្ហោះអញ្ចឹងអ្នកដែលមិនសម្បះយ៉ាងសោះយ៉ាងម៉េចអ្នកដែលអត់សម្បះយ៉ាងសោះអ្នកដែលសម្បះយ៉ាងផងអត់ផងអ្នកដែលអត់សោះអត់សម្បះយ៉ាងទេតន្តកម្មយ៉ាងម៉េចវាកាន់តែធ្ងន់ធ្ងរទៅទៀតហើយនៅលើឌុនយ៉ាវាស្រួលហើយមិនសម្បះយ៉ាងទេដេកស្រួលសុបាយឌុនយ៉ាប៉ុន្តែនៅពេលណាដែលដល់ថ្ងៃកិយាម៉ាត់គេអត់ឲ្យសុបាយទេទេគេឈប់ឲ្យស្រួលហើយគេឈប់ឲ្យសុបាយហើយគេឈប់ឲ្យសំណុកហើយគេធ្វើតន្តកម្មម្ដងតន្តកម្មនៅពេលនេះគឺខ្លោចផ្សាបំផុតតនកម្មនៅពេលហ្នឹងគឺវេទនាបំផុតយ៉ាងអញ្ចឹងយើងទាំងអស់គ្នានេះត្រូវតែភ្ញាក់រលឹកនឹងសម្បះយ៉ាងឲ្យទៀងពេលវេលារបស់វាសម្បះយ៉ាងឲ្យទៀងពេលមិនសម្បះយ៉ាងតាមហ្វរឌូពីហ្វរឌូឈប់សម្បះយ៉ាងខ្លះអត់ខ្លះសម្បះយ៉ាងថ្ងៃយមអាចថ្ងៃផ្សេងមិនសម្បះយ៉ាងអត់ទេមិនទេច្បាប់អ៊ីស្លាមមិនឲ្យយើងតាមហ្វរណបស៊ូទេឲ្យយើងតាមច្បាប់ណាឲ្យយើងតាមច្បាប់មិនឲ្យយើងតាមហ្វរណបស៊ូយើងណាបើឲ្យតាមហ្វរណបស៊ូរបស់យើងណាបងហៅបានអប់សູ້អត់ចង់សុបាយយ៉ាងទេនៅហៅបានអប់សູ້ចង់សុបាយហើយបើតាមហៅបានអប់សູ້ចប់ហើយអត់មានច្បាប់ទេដល់ស្អីដល់សារតាមទៅហៅបានអប់សູ້អប់សູ້ចង់ចេះអប់សູ້ចង់ចោតណ្ហាចង់ចេះតណ្ហាចង់ធ្វើប្រការណាដែលហារ៉ាមច្បាប់មិនមែនឲ្យយើងតាមតណ្ហារបស់យើងទេច្បាប់មិនមែនឲ្យយើងតាមចំណងចំណូលចិត្តរបស់យើងនោះទេអត់ទេឲ្យយើងតាមច្បាប់ឲ្យយើងគោរពច្បាប់អញ្ចឹងច្បាប់អ៊ីស្លាមដាក់មកនេះឲ្យយើងសម្បះយ៉ាងទាំង5ពេលឲ្យយើងធ្វើប្រការនេះឲ្យយើងធ្វើប្រការនោះប្រការណាដែលច្បាប់អ៊ីស្លាមប្រាប់យើងធ្វើប្រការណាដែលច្បាប់អ៊ីស្លាមហាមយើងឈប់ប្រការក្រក់ប្រការម៉ាស៊ីតយើងត្រូវឈប់ណាយើងត្រូវឈប់អញ្ចឹងសលិនសង្កត់ធ្ងន់នៅពេលនេះគឺរឿងសម្បះយ៉ាងណាអាហ្នឹងដូចលិននិយាយមិញអញ្ចឹងទេរនកម្មចំពោះអ្នកដែលធ្វើប្រហែសអ្នកដែលដេកបង្ហោះពេលវេលាសបាយយ៉ាងឯអ្នកដែលមិនសបាយយ៉ាងសោះវាយ៉ាងម៉េចអ្នកមិនសបាយយ៉ាងសោះអ្នកដែលអត់សបអត់សបាយយ៉ាងសោះបណ្ដោយអ្នកនោះមិនមែនឥស្លាមទេអ្នកដែលអ្នកកាហ្វៀរហើយថ្ងៃកិយាម៉ាទៅនឹងត្រូវចូលនរកាជាមួយនឹងហ្វីរ៉ោនចូលនរកាជាមួយនឹងហ្វីរ៉ោនអ្នកដែលមិនសបាយយ៉ាងតតសោះណាអ្នកដែលមិនសបាយយ៉ាងតតសោះគឺអ្នកនឹងចូលនរកាហើយស្លាប់ក្នុងកាហ្វៀណាស្លាប់នៅក្នុងមរតាត់ហ្នឹងស្លាប់នៅក្នុងមិនសបាយយ៉ាងតតសោះហ្នឹងអ្នកនឹងចូលនរកាជាមួយនឹងហ្វីរ៉ោននាប៊ីសុលឡាឡោហ្វៃសាន5ណាប៉ុន្តែលោកអត់បានបកប្រែទីនេះទេលិនលើកមកប៉ុន្តែលោកអត់បានបកទេនាប៊ីសុលឡាបានប្រាប់ថាម៉េចនាប៊ីប្រាប់ថាអញ្ចេះនាប៊ីនិយាយពាក់ព័ន្ធទៅនឹងរឿងសបាយយ៉ាងថ្ងៃមួយអានណនាប៊ីសុលឡាឡោអាឡៃហ៊ីវ៉ាសាំហ្សាការ៉ាសឡាតយូមានហ្វកាលមិនហាហ្វាដអាឡៃហាកានតលហូនូរ៉ាន់វ៉ានាជាតានវ៉ាប៊ូរហានានយូមអលកិយាមាវ៉ាមលឹមយូហាហ្វីザអាឡៃហាលឹមយកុនលហូនូរ៉ាន់វ៉ាឡាប៊ូរហានវ៉ាឡានាជាតវ៉ាកានយូមអលកិយាមាម៉ាកូរូនវ៉ាហ្វីរ៉ោនវ៉ាហាម៉ានវ៉ាអ៊ូបៃប៊ីនខាលាហ្វណាហុងហាឌីសរវ៉ាហ៊ូអះម៉ាត់អញ្ចឹងលន់ចង់និយាយថាសម្បះយ៉ាងនេះគឺមានសារៈសំខាន់បំផុតយើងអត់អាចធ្វើប្រហែលបានទេធ្វើប្រកាសរឿងទុនយ៉ាបានអ្ហាធ
ធ្វើប្រហែសរឿងការងារអ្វីផ្សេងៗបានប៉ុន្តែរឿងធ្វើប្រហែសរឿងធ្វើប្រហែសរឿងសម្បាយ៉ាងគឺអត់បានដាច់ខាតបណ្ដោយដល់ម៉ោងត្រូវធ្វើដល់ម៉ោងត្រូវធ្វើហើយលើកលែងតែគាត់ជាអ្នកមូសាហ្វៀរគាត់ជំនាញយមោសម្បាយ៉ាងអ្វីផ្សេងៗអានឹងអល់ហាំឌូលឡាច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យតែបើសិនណាបើគាត់មិនមែនជាអ្នកមូសាហ្វៀរទេវ៉ាយើបត្រូវតែសម្បាយ៉ាងឲ្យគ្រប់ពេលវេលារបស់វា អញ្ចឹងសរុបមកវិញយើងត្រូវតែមានការយកចិត្តទុកដាក់ខ្ពស់ចំពោះរឿងសម្បាស់យ៉ាងនេះអត់អាចធ្វើប្រហែសបានទេមិនអាចបង្ើយកន្តើយរឿងសម្បាស់យ៉ាងនេះបានទេណាធ្វើទាំងអស់គ្នាទាំងបរិសុទ្ធនិងស្ត្រីនៅពេលណាដែលមានឱកាសដល់លោកយុហាដវ៉ាសលឡោះអាឡានប៊ីយីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូ